តោះតោះអូអូណែមើលមើលសិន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 ប្រេងម្ចាស់ពីការបន្តិចអូមើលប្រេងអឺមើលផ្លែខ្វេខ្វងផ្លែធំធំហ្នឹងខ្វេខ្វងមិនចឹងអូចេញត្រួយ60ថ្ងៃចេញត្រួយលេខអីនេះមិនទៅមិនទៅគ្រូមិនទៅ អឺហ្នឹងហើយសម្រាប់បងប្អូនដែលមានតរេនវគ្គនេះណាហើយចង់បានតរេនដែលមានគុណភាពផ្លែល្អអឺជាទូទៅបងប្អូនជាកសិករមួយចំនួនតែងតែសួរនាំច្រើនរឿងនេះហើយនេះមកចការអង្គានៅខាងសយ៉ងនេះគឺគាត់គ្រប់គ្រងលើផលិតផលអង្គរគ្រីនយើងតាំងពីដើមរហូតដល់វគ្គ60ថ្ងៃជាងនេះ បាទ បាទហើយការធ្វើរបស់គាត់តែងតែពិភាក្សាជាមួយនឹងបុគ្គលិកអង្គរគ្រីនជានិច្ចជាពិសេសបុគ្គលិកបច្ចេកទេសដែលមានគ្រូហុងជាដើមណា បាទ បងប្អូនបាទអញ្ចឹងបងប្អូនមើលជាក់ស្ដែងហើយគឺល្អមែនទែនបាទឲ្យមើលជាក់ស្ដែងតែម្ដងហើយម្ចាស់ចការគឺគាត់សប្បាយចិត្តដែរ បាទ បាទ ហើយវគ្គនេះបានមកត្រួយល្អទៀត បាទ ដល់ពេលទុំឡើងចេញត្រួយដោយសារអីតอมចេញមកត្រួយទៀតត្រេននេះ ច បែកអស់ហើយ តាំងពីដើមមកឈឺរហូត បាទឈឺ វគ្គនេះគឺល្អមែនទែន បាទយើងចេះចាក់ថ្នាំព្យាបាលលេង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 ហ្នឹងណា បាទកុំអត់ឯងថាអឺអាងថាផលិតចេញហើយយើងអត់ខ្វល់ពីសុខទុក្ខរបស់តរេនណា ហ្នឹងហើយ បាទអ្នកខ្លះគាត់គាត់ធ្វើឲ្យតែបានទៅប៉ុន្តែសំខាន់វាខ្សោះពីដើមខ្សោះហើយយើងអត់មានវិធីសាស្ត្រដោះស្រាយ ហ្នឹងហើយ បាទឥឡូវយើងដោះស្រាយតាំងពីជំងឺយើងដោះស្រាយតាំងពីផលិតផលទិន្នផលយើងដោះស្រាយគ្រប់បែបយ៉ាងទាំងអស់នៅលើដើមកុំឲ្យមានបញ្ហា មើលមើលគ្រូគ្រូអឺពីមុនឈឺច្រើនហ្នឹងសង្ឃកវត្តចោលហ្នឹងដល់ពេលព្យាបាលជាគ្រូឯងជាម្ចាស់ខេត្តមានអារម្មណ៍មិនដែរ អឺសบายគ្រូសบาย បាទ សบายចិត្តមែនទែនបាទ បាទ ហើយអ្វីដែលសំខាន់នោះទៀតគឺគាត់ចេះទាំងព្យាបាល បាទ បាទគាត់ចេះទាំងធ្វើយោផល បាទ បាទហើយគាត់ស្គាល់ច្បាស់ពីផលិតផលអង្គរគ្រីនយើង បាទ ទៀតបាទ គ្រូទំនុកចិត្តទេពេលដែលឃើញព្យាបាលជា ទំនុកចិត្តទំនុកចិត្ត បាទទំនុកចិត្ត 100%តែម្ដង បាទអញ្ចឹងព្យាបាលជាការជាណា បាទជា បាទ ជាគឺជា មិនអត់ជាណា មានអត់ជាទេ អត់ជាម្ចាស់ចការជា បាទ ពេញនេះ ព្រោះអី ពេញហ៎ យើងទទួលខុសត្រូវតាំងពីផលិតទិន្នផលហើយមានបញ្ហាឈឺយើងពិភាក្សាគ្នាព្យាបាលទល់តែជាទៀត បាទ បាទ អញ្ចឹងសំខាន់ព្យាបាល បាទសំខាន់ អញ្ចឹងព្យាបាលអាចជាណា បាទជា បាទ ជាលោកគ្រូ បាទអរគុណអរគុណ អរគុណបងអរគុណ